សូមជម្រាបសួរដល់បងប្អូនសិស្សានុសិស្សដែលរៀននៅក្នុងថ្នាក់ទី3ទាំងពីរថ្នាក់ផងដែរចា៎យ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាបាយគ្នាមួយរយៈបងប្អូនសុខសប្បាយជាទេចា៎ថ្ងៃហ្នឹងគឺអ្នកគ្រូនឹងមានជាសំណួរបញ្ចប់មេរៀនណាជាសំណួរបញ្ចប់មេរៀននៅមេរៀនទី2ចា៎មេរៀនទី2ហ្នឹងគឺយើងត្រូវការកំដៅនិងពន្លឺចា៎នៅក្នុងនេះគឺអ្នកគ្រូបានលើកយកនៅការសង្ខេបមេរៀនចាការសង្ខេបមេរៀនខ្លី13ជាជំនួយនៅក្នុងការធ្វើលំហាត់បញ្ចប់មេរៀនទី2នេះផងដែរចាអញ្ចឹងនៅក្នុងនេះគេបាននិយាយថាធម្មតាគឺជាអ្វីដែលធ្វើឲ្យវត្ថុមានចលនាចាដូចជាខ្យល់បក់ចាខ្យល់បក់វាជាធម្មពលអត់ចាវាធ្វើឲ្យស្លឹកឈើចាមានចលនាបក់ចុះបក់ឡើងឬក៏ធម្មពលឯខ្លះទៀតធម្មពលកម្ដៅចាធម្មពលពន្លឺចាហើយធម្មពលកម្ដៅខុសពីធម្មពលពន្លឺណោះអញ្ចឹងយើងបានដឹងហើយការពីស្លាយនៃសព្ទាមុនបាននិយាយថាធម្មពលកម្ដៅខុសពីធម្មពលពន្លឺព្រោះធម្មពលកម្ដៅគឺបានមកពីកម្ដៅឯធម្មពលពន្លឺគឺបានមកពីពន្លឺចាកម្ដៅក៏អាចធ្វើឲ្យទឹករាវខ្លាយជាឧស្ម័នខ្លាយជាដុំទឹកកកចាចាអញ្ចឹងកម្ដៅគឺអាចធ្វើឲ្យទឹករាវចាគឺឲ្យធ្វើឲ្យទឹករាវចាខ្លាយទៅជាឧស្ម័នចាធ្វើឲ្យទឹកខ្លាយជាឧស្ម័នយ៉ាងម៉េចចាអញ្ចឹងបងប្អូនសម័យមើលនៅពេលដែលយើងដាំទឹកណានៅពេលដែលយើងដាំទឹកពុះចាមានបំភាយជាផ្សែងចេញមកតាមមាត់កំសៀវឬក៏ឆ្នាំងរបស់យើងដែលបង្ហាញឲ្យយើងដឹងថាអូទឹកពុះហើយណាចាមួយទៀតឬខ្លាយជាដំទឹកកកចាអញ្ចឹងចំពោះការធ្វើទឹកកកក៏គេប្រើកម្ដៅចាគឺគេប្រើធម្មពលរបស់កម្ដៅដើម្បីបំប្លែងម៉ាស៊ីនទឹកកកនោះខ្លាយទៅជាដំទឹកកកនៅពេលដែលយើងដាក់ទឹកចូលទៅក្នុងម៉ាស៊ីននឹងចាអញ្ចឹងឥឡូវយើងចូលមកដល់ចាឥឡូវយើងចូលមកដល់លំហាត់របស់យើងវិញម្ដងចានេះគឺជាលំហាត់ធ្វើការបញ្ចប់មេរៀនចាទី1ចោះគូវងជុំវិញអក្សរដែលណាដែលជាចម្លើយត្រឹមត្រូវចាអញ្ចឹងនេះគេបាននិយាយថានៅពេលដែលគេដកកម្ដៅទឹកទឹកមានដំណើរប្រែប្រួលដោយម្ដេចចាកពីរៀវទៅរឹងខពីរឹងទៅរៀវកពីរឹងទៅឧស្ម័នខពីរៀវទៅឧស្ម័នអញ្ចឹងតាមរយៈមេរៀនដែលអ្នកគ្រូបានបរៀនកន្លងមកជឿជាក់ថាបងប្អូនទាំងអស់គ្នាពិតជាបានដឹងណាចាពិតជាបានដឹងថានៅពេលដែលគេដុតកម្ដៅទៅទឹកមានដំណើរប្រែប្រួលដោយម្ដេចចាអញ្ចឹងនៅក្នុងនេះបើសិនជាបងប្អូនគិតថាចម្លើយណាមួយដែលត្រឹមត្រូវសូមបងប្អូនបានគូវងនៅលើអក្សរនឹងណាចាមួយទៀតនៅពេលដែលគេយកដំខ្លាញ់ទៅទុកនៅកន្លែងក្ដៅតើវាប្រែប្រួលដោយម្ដេចចាកខ្លាយជារងខខ្លាយជារាវកខ្លាយជាឧស្ម័នចារបងប្អូនទាំងអស់គ្នាប្រកបជាដងហើយណាខ្លាញ់នៅពេលដែលវាត្រូវក្តៅវាយ៉ាងម៉េចចាអញ្ចឹងបងប្អូនគិតថាចម្លើយណាមួយដែលត្រឹមត្រូវសូមបងប្អូនបានគូវងលើចម្លើយនោះដូចគ្នាចាទី2ចុ
ោរាប់ឈ្មោះវត្ថុដែលអាចផ្ដល់ថាមពលពន្លឺឲ្យបាន3ចាចូលរាប់ឈ្មោះវត្ថុដែលអាចផ្ដល់ជាថាមពលពន្លឺឲ្យបាន3ចាអូនរកឲ្យបាន3ណាទី3តើព្រះអាទិត្យអាចផ្ដល់ថាមពលអ្វីខ្លះចាអញ្ចឹងតាមរយៈមេរៀនបងប្អូនទាំងអស់គ្នាបានដឹងហើយណាថាព្រះអាទិត្យអាចផ្ដល់ថាមពលអីខ្លះមកលើផែនដីចាអញ្ចឹងដល់សំណួរបញ្ចប់មេរៀននេះគឺត្រូវបានបញ្ចប់តែត្រឹមនឹងណាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបានមើលហើយសរសេរចូលទៅក្នុងសរសេរចូលទៅក្នុងសៀវភៅសរសេរវិទ្យាសាស្ត្រចាហើយផ្ញើមកឲ្យអ្នកគ្រូវិញចាអ្នកគ្រូនឹងចាំកែនៅចំណុចដែលត្រឹមត្រូវរបស់បងប្អូនណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាដឹងហើយថានៅពេលដែលបងប្អូនបានសរសេរមេរៀនឬក៏ធ្វើលំហាត់មួយផ្ញើមកឲ្យអ្នកគ្រូវិញគឺស្មើនឹងបងប្អូនបានមករៀនម្ដងតែបើសិនជាបងប្អូនទាំងអស់គ្នាមិនបានផ្ញើលំហាត់ឲ្យអ្នកគ្រូទេចាគឺស្មើនឹងបងប្អូនទាំងអស់គ្នាមិនបានមករៀនមួយថ្ងៃអញ្ចឹងមានន័យថាអវត្តមានម្ដងចាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបានប្រឹងប្រែងឡើងណាចាសូមសរសេរហើយហោផ្ញើមកឲ្យអ្នកគ្រូវិញតាមរយៈ account Facebook អ្នកគ្រូផ្ទាល់ចាអញ្ចឹងតាមរយៈមេរៀននេះគឺយើងនឹងបញ្ចប់តែត្រឹមនេះចាអញ្ចឹងសូមអរគុណសូមជម្រាបលា